យើងនឹងលែងគ្រប់គ្រងចិត្តរបស់យើងបានវាដូចជាយើងបើកឡានហើយចេះតែបន្ថែមល្បឿនម្ដងបន្តិចម្ដងបន្តិចហើយកាន់តែលឿនទៅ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 ដល់ចំណុចមួយគឺយើងគ្រប់គ្រងឡាននោះលែងបានគឺវាទៅជាប៉ែលវាទៅជាហោះហើរយ៉ាងលឿនលយដែលធ្វើឲ្យភ្លុកទឹកភ្លុកដីឬធ្លាក់ពីផ្លូវដល់នៅសេចក្តីអន្តរាយនេះបើសិនជាយើងបណ្ដោយចិត្តរបស់យើងបណ្ដោយឲ្យកើតមាននៅចំណង់យ៉ាងស្លុងស្លោយទៅដោយមិនបានជន់ហ្វរាំងចិត្តដោយមិនបានហាមឃាត់ចិត្តដោយមិនបានពន្យល់ចិត្តចិត្តរបស់យើងវាកាន់តែចង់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 រហូតដល់ក្បឺតហើយវាក៏មានសន្ទុះខ្លាំងស្ទុះវឹងចេញពីរាងកាយរបស់យើងទៅយើងលែងគ្រប់គ្រងចិត្តរបស់យើងបានចំណង់នោះរុញច្រានឲ្យយើងទៅធ្វើអំពើផ្ដេសផ្ដាសដែលអាចជាតម្រេចដែលនាំឲ្យយើងស្រេកឃ្លានខ្លាំងអំពើទុច្ចរិតដែលនាំឲ្យយើងក្លាហានអង់អាចខ្លាំងសេចក្តីលោភលន់ដែលនាំឲ្យយើងឆ្លុះវង្វេងខ្លាំងវាគ្រោះថ្នាក់ខ្លាំងណាស់យើងត្រូវចាត់ការវាភ្លាមត្រូវរៀនបន្ថយល្បឿនចិត្តរបស់យើងរៀនបន្ថយល្បឿនចំណងរបស់យើងបន្តិចម្ដងបន្តិចម្ដងបន្តិចម្ដងបើសិនជាយើងត្រូវប្រើប្រាស់ចំណងរបស់យើងយើងប្រើប្រាស់ត្រឹមតែចំណងជាអតិបរមាដែលយើងនៅអាចគ្រប់គ្រងបានទៅក្នុងរឿងដែលត្រឹមត្រូវរាល់ចំណងតណ្ហាទាំងឡាយណាក្នុងរឿងមិនត្រឹមត្រូវត្រូវបញ្ឈប់ចំណងតណ្ហាក្នុងរឿងដែលត្រឹមត្រូវនឹងគឺយើងប្រព្រឹត្តត្រឹមតែកម្រិតអតិបរមាគឺយើងត្រូវបញ្ចប់វិញមួយវិញទៀតការដែលយើងបណ្ដោយឲ្យអារម្មណ៍ចាក់ចេញពីជីវិតយើងចាក់ចេញពីរាងកាយចាក់ចេញពីខួរក្បាលចាក់ចេញពីចិត្តរបស់យើងទៅនេះក៏វាអាចកើតឡើងតាមរយៈការស្រមើស្រមៃជ្រុលស្រមើស្រមៃយ៉ាងឆ្លក់វង្វេងទៅលើរឿងអ្វីដែលវាមិនអាចកើតឡើងវាប្រៀបដូចជាផ្សែងបារីដែលហោះហើរចេញទៅដែលត្រូវបានគេផ្លុំចោលវាប្រៀបបានដូចជាផ្សែងធូបដែលហោះហើរចោលចេញទៅពីដើមធូបរបស់វាវាហាក់បីដូចជាពពកដែលវាហោះហើររសាត់ទៅតាមខ្យល់វាចេញពីចិត្តរបស់យើងបន្តិចម្ដងបន្តិចម្ដងរហូតដល់យើងមិនអាចបឺតបូមត្រឡប់មកវិញបានឬក៏ហាមឃាត់វាបានមានន័យថាវាធ្វើឲ្យយើងស្លុងទៅនឹងការស្រមើស្រមៃស្លុងទៅនឹងការអាឡោះអាឡៃស្លុងទៅនឹងការអាណិតអាសូរក្នុងរឿងដែលខុសក្នុងរឿងដែលអាក្រក់ការស្រមើស្រមៃត្រូវតែជាការស្រមើស្រមៃទៅរឿងលឿងល្អហើយត្រូវតែជាការស្រមើស្រមៃមួយដែលអាចគ្រប់គ្រងបានមិនមែនជាការស្រមើស្រមៃយ៉ាងអណ្ដែតអណ្ដូងដែលនាំមកនៅគ្រោះថ្នាក់អន្តរាយទេដោយសារថាការស្រមើស្រមៃនេះវានឹងអន្ទងព្រលឹងរបស់យើងឲ្យទៅធ្វើតាមការស្រមើស្រមៃបើសិនជាយើងស្រមើស្រមៃទៅលើរឿងខុសយើងនឹងខុសយើងនឹងខាតយើងនឹងអន្តរាយយើងត្រូវហៅសតិស្មារតីរបស់យើងមកទុំជាប់ពីលើក្បាលយើងដើម្បីដាស់តឿនក្រានរំលឹកនិងតាមដានរាល់អារម្មណ៍របស់យើងហើយអាចគ្រប់គ្រងបាននៅពេលដែលអារម្មណ៍នោះវាធ្វើដំណើរចាក់ចេញពីប្រាណចាក់ចេញឆ្ងាយឬក៏ខុសគន្លងដល់ត្រឹមត្រូវរបស់វា